នេះគឺជនជាតិបរទេសដែលកំពុងរងចាំមើលពជានៅភ្នំសំពៅដែលមានរកលៀននេះប្រហោងភ្នំសំពៅអញ្ចឹងក្នុងមានជនជាតិបរទេសជាច្រើនរងចាំពជាតែពជាវាអត់ទាន់ចេញទេស្មើនឹងទីទីកំពុងតែចេញមកហើយឥឡូវពួកគាត់កំពុងតែសម្លក់សម្លឹងមើលយ៉ាងខ្លាំងពជាយ៉ាងឃើញថាពួកបរទេសចាប់អារម្មណ៍មែនទែនរឿងពជានៅស្រុកខ្មែរនៅភ្នំសំពៅនៅខេត្តបាត់ដំបងនេះណាតែអត់ទាន់ចេញអីចាំមិនតិចតិចនឹងពជានឹងចេញមកឥឡូវចាប់ផ្ដើមចេញមួយមួយខ្លះហើយឃើញថាច្រើនមែនពួកភ្ញៀវបរទេសភ្ញៀវបរទេសមកនេះដោយសារល្បីតាមរឿងអាន់ជេលីណាដែលជាតារាហូលីវូដដ៏ល្បីដែលថតនៅរោងពជានេះនៅក្នុងភ្នំសំពៅខេត្តបាត់ដំបងកន្លែងនេះមានលក់ដូរមានអីនិងមានរបស់ឯណោះច្រើនណាស់ភ្ញៀវមានពួកកូរ៉េពួកបរទេសឯណោះមកច្រើនណាស់ថតឯណោះច្រើនខ្ញុំឃើញថាវិស័យទេសចរជនភៀវមួយអាចទាញពួកបរទេសបានច្រើនណាស់ចាំពួកកូរ៉េពួកអីមករងចាំមើលនេះខ្ញុំឃើញថាវិស័យទេសចរនៅប្រទេសខ្មែរមានអវ័យគ្រប់បែបយ៉ាងប្លែកពួកបរទេសគេមកប្រទេសដតីគេអត់មានតែមានប្រទេសយើងវាជាសំណាងចឹងកូនខ្មែរទាំងអស់ចូលនាំគ្នាអភិរក្សសម្បត្តិធម្មជាតិហើយនឹងសម្បត្តិវប្បធម៌ដូនតាខ្មែរយើងឲ្យបានល្អដើម្បីទាក់ទាញភ្ញៀវប្រទេសជាដើម្បីដល់លេខស្រុកយើងហើយពួកជនជាតិខ្មែរយើងនឹងមានការងារធ្វើនឹងមានមុខរបររស់ចិញ្ចឹមជីវិតបងប្អូនកូនចៅបានស្រួលដោយមិនបាច់រកទៅធ្វើការងារកម្មករគេផងណាជនជាតិបរទេសរាប់រយអ្នកអង្គុយចាំមើលជីវជីវក្នុងសំពៅនេះគឺព្រះអង្គដែលធ្វើមិនទាន់ហើយឥឡូវគេអង្កើតមកគេកសាងហើយកន្លែងហ្នឹងឆ្ងល់ដែរជនជាតិបរទេសជាច្រើនអង្គុយរង់ចាំមើលឃើញថាវិស័យទេសចរនៅជើងភ្នំសំពៅនេះមានការទាក់ទាញជនជាតិបរទេសយ៉ាងខ្លាំងមែនទែនបងបាទតែគេសប្បាយគេអង្គុយនេះជំនុំនេះសោយយ៉ាងសប្បាយអះខ្អាយគេដើរលេងពួកចិនពួកកូរ៉េពួកកូរ៉េពួកជប៉ុនពួកអីកាយខ្មែរបាទតែគាត់មកគាត់សប្បាយតែគាត់ឃើញនេះឃើញនោះគាត់ចេះថតចេះតែជំនុំនេះមួយខ្មែរអើយ៉ាងមកហេឡូនេះនេះពេលពជាវចេញប្រហែលជាម៉ោង6ទៅម៉ោង6កន្លះនេះឥឡូវវាអត់ឃើញពជាវឃើញចេញគេថាថ្ងៃខ្លះម៉ោង5កន្លះចេញម៉ោង6ចេញធម្មតាហើយថ្ងៃនេះម៉ោង6ជាងហើយនៅអត់ចេញមិនដឹងគាត់នៅប្រជុំគ្នារឿងអីជំនុំគ្នាពិភាក្សារឿងអីបានគេអត់យូរម្លេះលោកពជាវនេះពជាវច្រើនពជាវចាប់ចេញហើយនេះពជាវនៅក្នុងសំពៅចាប់ចេញហើយវាទំចេញមកងឹតមែនទេវាទំចេញមកពជាវទំចេញមកពជាវទៅហៅទៅណាពជាវមកពជាវនេះពជាវក្នុងសំព
ើខ្ញុំពុកបរទេសមកច្រើនណាណាបរទេសនេះសពុកបរទេសហើយវារឹងតិចរឹងតិចបងប្អូនជឿច្រើនណាបាទនេះពុកបរទេសវាចូលចិត្តមើលអញ្ចឹងថ្ងៃវារឹងតិចបន្តិចបើថាភ្លឺអញ្ចឹងទៅហើយមើលបានច្បាស់ឆ្លាត់អត់ច្បាស់នេះចាំប្រហែល1ម៉ោងណាបានឃើញជឿហើយចេញមកមកទៅឃើញទស្សនភាពជឿហើយច្រើនគេថាហើយឆ្ងាយហើយចេញពីរូងរាប់លានប្រហែលកន្លះម៉ោងបានហើយចេញអស់គេថាចិត្ត1ម៉ោងបានហើយពីជាហើយចេញពីរូងភ្នំនៅភ្នំសំពៅហ្នឹងហើយចេញអស់ហ្នឹងពួកបរទេសភាគច្រើនវាដឹងថ្មីយើងមិនស្ូវដឹងទេមិនស្ូវចាប់អារម្មណ៍ទេជីវៀងតែអ្នកនៅក្បែរក្បែរហ្នឹងបានគេដឹងហើយថ្ងៃនេះអាត្មារងចាំហើយ1ម៉ោងចាំថតជីវបណ្ដាយឲ្យបងប្អូនខ្មែរទាំងអស់នៅក្រៅប្រទេសក្នុងស្រុកប្រទេសក្នុងស្រុកក្តីឲ្យបានឃើញបងថតប្រហែល5នាទីមិនយូរណាស់នេះថតតអស់ទេឥឡូវប្រហែលថតតអស់ទេនេះប្រហែលឈប់ប៉ុណ្្នឹងសិនគេហៅកន្លះម៉ោងនោះបានអស់វាខ្ញុំមកវាច្រើនរាប់រយលានណារាប់លាននោះ